អ្នកណាបានធ្វើជាស្វាមីនោះឯងគឺថាណែណែណែគឺថាសំណាងមកជាតិហើយសិតប្រកាសលក់ខ្លួនអាត្មានឹងលក់មិនដាច់ដូចលោកទេខ្លួនលោកបានលក់ឆាប់ដាច់អនុមោទនាអឺយកតាយកកន្លែងលោកលក់ខ្លួនប្រហែលយាយសាធុក្នុងឯងយកនោះអង្គគ្រូចាស់បងលោកចង់ឧបមាណាមកពីអង្គនឹងយ៉ាងម៉េចយ៉ាងម៉ា3ឆ្នាំគត់ញោមទៅជួបគ្នាថ្ងៃហ្នឹងទៅជួបគ្នាថ្ងៃហ្នឹងឯងអរគុណហើយតាឯងនិយាយម្ចាស់បងនោះនឹងសម្ញយល់សពឃើញស្អីទេហៅអាត្មាវិអង្គឲ្យជួបគ្នាទាំងព្រឹកនេះមកអង្គបាយកញ្ចប់មកអង្គកទៀវកញ្ចប់អូឆាន់តាមផ្លូវមកយ៉ាងសង្ហាដំណើរឈ្មោះទៅរកស្ពានលេខ44ស្ពានលេខ44ដែលកូនមកដល់ស្ពាន44ហួសបន្តិចដល់រោងបនកណាហើយមកដល់រោងបនគេរៀងស្ងាត់ដែរដល់ចូលមកក្នុងមនុស្សច្រើនហើយម្យ៉ាងដែរណាឯនោះខ្ពស់លើខ្នល់អ្នកអង្គុយលើខ្នល់ហ្នឹងមើលឡានផងវើយមើលឆ្វេងមើលស្ដាំផងឯណានោះកុងតឺន័រចូលរោងណាចូលមកស្ដាប់ធម៌ដែរនៅលើខ្នល់ហ្នឹងញោមណាហើយយ៉ាងអាចេះតែខំប្រឹងទេទៅញោមឯងតាន់នៅលោកនៅមកសកលគ្នាគេសិក្ការគេមានកូនយកមកប្រកបអស់ហើយហើយពីរអង្គនេះនៅហ្នឹងហើយលោកម្ចាស់នោះចិញ្ចឹមកូនដល់តែជាង300អង្គឯណោះវត្តប្រាសាទនាងខ្មៅឥឡូវហ្នឹងដែរអញ្ជើញទៅដែរញាតិញោមអឺទៅអើតអើតផងប្រសងឥឡូវច្រើនណាស់សំមកដៅលោកចូលរៀនចឹងផងនោះកុំកំណាញ់ពេកហ្នឹងនៅស្រុកលំចាស់ផិនវុទ្ធីមនុស្សដាច់ខ្យល់ដាច់លឺសូមហិចមិញញោមមនុស្សដាច់លឺសូមភឹសហ្នឹងអូយលឺស្អីចឹងទេអូបណ្ដាលលឺពីណាដាច់អីលឺម្លឹងម្លឹងមណាដែលឮសូមមនុស្សដាច់ខ្យល់ឮសូមភឹសមើលទៅនិចទាញដាច់ខ្សែស្អីចុះបើស្រុកកណាគេដាច់ខ្យល់អញ្ចេះគេដាច់ចេះចាំមើលវាចាញ់អ្នកភឹសប្រមាណទៅគេដាច់ឮសូមប៉ាត់ឯងដាច់ឡើងឮសូមភឹសភឹសណាអានឹងគេទាញព្រាត់តែវាដាច់ខ្សែណាបើស្រុកកណាខ្យល់ឮសូមប៉ាត់ញឹងឬសូមប៉ាត់ពេលខ្លះគេសូមម៉ាត់ចឹងទៅហើយខ្មោះវាយឬសូមមោងមោងមោងសិតតែមានខ្មោះធៀមវាយរៀងរៀងខ្លួនទាំងអស់គ្នាហ្នឹងធៀមទៅរំដួលលើយអឺរំដួលប្រៃបាក់នឹងអត់អ្នកកោះធំអើយមកប្រាប់ទាំងផឹកប្រាប់រឿងហ្នឹងគេលោភ្លេចណាញោមឈប់ល្មមអាចត្រជាក់ខ្លះបានបធូរអាការខឹងខ្លះបានបធូរឲ្យហើយរ៉ាអីមកធ្វើបន់បានធ្វើឲ្យហើយតាញោមណាតាន់នៅរស់គ្មានរស់ទេនេះបន្តិចទៀតទៅងាប់ទាំងអស់នឹងមុខហ្នឹងណោះអីក្រៅក្នុងហ្នឹងលោកពីរអង្គហ្នឹងក៏ដល់ងាប់និយាយទៅទាំងអស់គ្នាគ្មានរស់ទេញោមចាំមើលងាប់ទាំងអស់ខ្លះនៅក្នុងដីខ្លះក្នុងចែដីខ្លះនៅក្នុងកោតគ្រប់ទៅគ្នាហ្នឹងហើយខ្លះមិនដឹងដាក់វត្តណាផងទេនេះមើលទៅខាងវត្តណាយើងហ្នឹងនៅយាយនោះអីនោះជូជូផ្អែមផ្អែមហ្នឹងទៅហើយ
ដូចជាមិនយូរទៀតទេមិនប្រមាណទេតោះធ្វើទៀនហើយណារក្សាសិលហើយហេឯងមកស្ដាប់លោកផឹកហ្នឹងនាំភ័យដែរបងលោកថាអញមិនយូរវីវកំពុងតែលេបឆ្នាំរាល់ថ្ងៃផងប៉ិនអ្នកកោះធំព្រំអ្នកកោះធំស្កើមែនខ្ញុំប៉ិនដូចតឹងដល់ហើយព្រំញ៉ែហេអូតែ3ម៉ោងទៀតទៅទៅមកណាតឹងល្អដល់ណាណាឥឡូវមានធោអាចម្រើនពរជូនញោមញាតនៅក្នុងថ្ងៃនេះសប្បាយចិត្តណាបានជួបមហាថែ3ឆ្នាំជួបគ្នាម្ដងលោកចៅលោកតាផិនអាត្មានេះចៅតាជាណាជាសមាលាផិនមុខីចៅតាជាចៅតាផិនមកជួបគ្នានៅកោះធំនេះហោះទៅបន្តិចទៀតទៅទេសនៅជ័យដែនវៀតណាមហ្មងហ្នឹងហើយអញ្ចឹងទេសអូទេសតាំងពីទេសជាមួយគ្នាតាំងពីនៅតាំងពីកន្លោះញោមតាំងពីកន្លោះឥឡូវនេះចាស់ចាស់អស់ហើយញោមបច្ចុប្បន្នលោកម្ចាស់ព្រះអង្គគ្រូ74ហើយអាត្មានេះក៏30ក្រាស់អីចឹងដែរចឹងទៅយើងគិតបួសពហុបដោយទៅមិនដឹងជាអ្នកណាចាំទៅញោមមិនដឹងជាតិនេះមិនដឹងមិនម៉ាយឯកមុំចាស់នេះអនុមោទនាអឺយកទាំងអស់សាធុមានធម៌ទេសនាអំពីកម្លាំងជូនញោមស្ដាប់ស្ដាប់បន្តិចទៀតទេស្ដាប់ឲ្យអត់ហ្នឹងស្ដាប់ស្ដាប់យូរហើយស្ដាប់ឆាប់ស្ដាប់មកបន្តិចទៀតឯស្ដាប់មកស្រឡាញ់ហ្មងណាស់ស្ដាប់មកស្រឡាញ់ដូចគុណអីស្រឡាញ់ដូចគុណម៉េចអត់ទេអាត្មានិយាយលេងទេកំងចាស់មិននោះអាត្មាអត់ចូលទេអាត្មាអត់ចូលទេកំងចាស់ព្រោះគេចេះថ្នមចិត្តមែនប៉ុន្តែដូចពិបាកហើយអ្នកកោះធំលោកទេរៀងលេងតិចតួចអីប្រកាន់ដែរហ្នឹងប្រកាន់ដែរប្រកាន់តិចទៅអីមនុស្សព្រះអង្គសំដែងអំពីកម្លាំងនៅក្នុងលោកមាន8យ៉ាងចាំស្ដាប់ណាញោមណាប្រហែលជាមិនចាំក៏ឲ្យយល់តិចតិចទៅតំណងស្រួលពីរស់ទៅជាបានអផ្លែដែរព្រះអង្គសំដែងនៅក្នុងបត្រៃ3ដកណាលេខ28ទំព័រ134ព្រះអង្គសំដែងពីកម្លាំងមាន8យ៉ាងចា៎ណាទេបើសួរសិនចង់ដឹងអត់មើលចង់ដូចស្ទើដល់ហើយអ្នកចង់ឲ្យវាលឺតិចមែនចង់ខ្លាំងឲ្យចង់តិចអឺងើបមកយ៉ាងមើលចង់ខ្លាំងមកចុះមកងើបមកហើយចង់ខ្លាំងណាស់ហើយអូយជើងខ្លាំងមកពីទិសខាងត្បូងមកណោះកម្លាំងមាន8យ៉ាងព្រះអង្គទ្រង់ត្រាស់សម្ដែងថាទី1ក្មេងនឹងឯងញាតិញោមមានដឹងថាកូនក្មេងកម្លាំងរបស់កូនក្មេងនៅកន្លែងណាក្មេងមាននឹងការយំជាកម្លាំងបានន័យថាបើវាចង់បានអីទៅវាយំទៅស្អីក៏វាបានដែរកម្លាំងរបស់ក្មេងនៅអាកន្លែងយំហ្នឹងហើយទី2ព្រះអង្គសំដែងថាមាតុក្រៀមនឹងឯងមាននៃការសេចក្តីខឹងក្រោតជាកម្លាំងមនុស្សស្រីខ្លាំងត្រូវកន្លែងប្រកែកខឹងនឹងហ្មងបើមិនប្រកែកខឹងទេប្តីទៅយកគេថ្មីបាត់អញ្ចឹងតើតប្រកែកឲ្យខ្លាំងទេកន្លែងហ្នឹងគឺមិនមែនបុណ្យមិនមែនបាបទេចង់និយាយថាធម្មតាព្រះអង្គសំដែងពីកម្លាំងរបស់មាតុក្រៀមគឺនៅប្រកែកខឹងក្រោតប្រកែកមួងម៉ៅនឹងឯងយល់ទេ
ណាគឺសេចក្តីក្រោតការខឹងហ្នឹងគឺស្ត្រីហ្នឹងប្រកែជាកម្លាំងរបស់គាត់ហើយទី3ចៅមានគ្រឿងអាវុធជាកម្លាំងទៅប្លន់គេអត់ក្បတ်អត់ក្ភ្លើងអត់មានគ្រឿងអាវុធក្នុងដៃប្លន់បានទេអញ្ចឹងកម្លាំងរបស់ចៅគឺអាវុធចំណែកទី4ព្រះអង្គសម្ដែងស្ដាច់មាននៅអិសរិយយុសជាកម្លាំងស្ដាច់ដែលអត់មានយុសស្ដាច់ដែលអត់មានអិសរៈអញ្ចឹងអត់មានកម្លាំងទេអញ្ចឹងកម្លាំងរបស់ពរាជជាគឺនៅត្រង់អិសរិយយុសចំណែកទី5ព្រះអង្គសម្ដែងថាជន់ពៀលអ្នកអ្នកកោះធំដែលលើកពាក្យថាជន់ពៀលហ្នឹងញាតិញោមជន់ពៀលពៀលប្រែថាម៉េចពៀលប្រែថាម៉េចពៀលអ្នកណាដែលកាត់ប្រយោជន៍2នៅនឹងឯងឈ្មោះថាពៀលមកពីទ្វីហើយនឹងលោកគឺកាត់នៅប្រយោជន៍2ប្រយោជន៍បច្ចុប្បន្ននឹងឯងបកលពៀលកាត់ចោលអស់លីងប្រយោជន៍បរឡោកឬបរលោកក៏បកលពៀលនឹងកាត់ចោលមួយទៀតប្រយោជន៍2ហ្នឹងគឺប្រយោជន៍ខ្លួនឯងក៏មិនបានបំពេញក៏កាត់ចោលប្រយោជន៍អ្នកដទៃក៏មិនបានជួយឲ្យគេបាននៅសេចក្តីសុខនឹងហៅថាបកលពៀលអន្ធពៀលគឺថាងងឹតទាំងបច្ចុប្បន្នងងឹតទាំងលោកខាងនេះឯងហ្នឹងអញ្ចឹងបកលពៀលនឹងឯងព្រះអង្គសម្ដែងថាម៉េចស្អីជាកម្លាំងរបស់បកលពៀលព្រះអង្គសម្ដែងថាការសម្លឹងទោសអ្នកដតីការលើកទោសទោសរបស់អ្នកដតីការចាប់កំហុសរបស់អ្នកដតីនោះជាកម្លាំងរបស់បកលពៀលឲ្យតែប្រកែមើលឃើញគេណេះខុសមើលណោះខុសមើលតាកន្លែងខុសហ្នឹងអាកន្លែងត្រូវមកកណោអត់ប្រមមើលទេអេអត់ប្រមមើលមើលតាកន្លែងខុសហុយមនុស្សណាមិនខុសកើតមកមកជាតិនេះទៅណាមកត្រូវមកចប់ហុយខុសហ្នឹងដែរណាតែខុសទៅរហូតវាមានខុសវាមានប្រៃអញ្ចឹងហើយណោះអ្នកកោះធំណោះណោះអ្នកប្រៃបែកណោះចំឲ្យត្រូវមកចប់ហើយមើលអាត្មា2អង្គហ្នឹងរាល់ថ្ងៃមានតន់ទៅព្រះអរហន្តឯណាញាតិញោមមានឆ្កមឆ្កងខ្លះទេសនានឹងមានសាច់ធោះសតឯណាមានលេងមួយម៉ាត់ពីរអញ្ចឹងខ្លះអីទៅអញ្ចឹងទៅគឺថាបកគលពៀលមានការយកទោសសម្លឹងទោសអ្នកដតីជាកំកំឡាំងអញ្ចឹងញាតិញោមចាំមើលថ្ងៃណាញាតិញោមមានចិត្តចង់ចាប់កំហុសអ្នកដតីលើកតែចំណុចអាក្រក់អ្នកដតីនឹងលើកទោសអ្នកដតីនំពៀលហើយបាច់ទៅរោនៅស្អាងឯអត់មាននៅនំឯនៅកោះធំនឹងហ្មងអនុមោទនាយកទាំងអស់ពេលក៏យកបណ្ឌិតក៏យកទេអញព្រឹកនេះព្រោះអញមកបន់ហើយណាអញ្ចឹងគឺកុំចេះតែសាធុកកន្លែងហ្នឹងគឺចាប់ពីពេលនេះទៅឈប់ឈប់ញាតិញោមឈប់ឈប់ឈប់រកទោសអ្នកដតីស្វែងរកសម្លឹងកំហុសអ្នកដតីមើលតែកន្លែងខុសហ្នឹងតែមើលឃើញណាញាតិញោមកន្លែងខុសស្មឆ្កងរបស់មនុស្សយើងណានាណានាក៏គេមានដែរអញ្ចឹងបកលពៀលមានការសម្លឹងទោសអ្នកដតីជាកម្លាំងនឹងទីប្រមាណណាញាតិញោមទី5ឃើញទេនឹងទី5ទី6ហើយហើយចំណាយបន្តទៅទៀតទី5រួចហើយទី6ព្រះអង្គសម្ដែងថាបណ្ឌិតមានការមិនសម្លឹងទោសអ្នកដតីជាកម្លាំងមានការពិចារណាជាកម្លាំងធ្វើអីក៏ពិចារណាមុនគិតអីក៏ពិចារណាហើយក្នុងការនិយាយអ្វីក៏ពិចារណាមុនទាំងអស់អត់មានធ្វើអ្វីដែលខ្វះការពិចារណាទេញាតិញោមមកយ៉ាងនោះទៅរួចយ៉ាងមួយយើង
ស៊ូបានណែលោកអើយមកមកស៊ូបានតោះទៅទៀតចឹងបើស៊ូបានគឺមានការពិចារណាជាកម្លាំងណាកូនចៅទាំងអស់គ្នារបស់កងម៉ារបស់ញាតិមិត្តនេះគេថាណែរៀបចំបន់អូហ្នឹងមានផ្ទះអានេះមិនមែនប្រភេទបូរីទេចូលវិឡាហ្នឹងផ្ទះនេះហុំណាស់យើងពីរអង្គបើមានផ្ទះតែប្រពន្ធហ្នឹងនាងណាមានប្រពន្ធហ្នឹងវិញអូអត់តាន់កណាទេព្រះមហាថែហើយឥឡូវលោកម្ចាស់មហាថែជាសក្រេតវត្តផងញោមទៅណារួចកូនដល់300អង្គចាំទៅកណានេះកំឡោះខ្លួនមួយអឺហឺណោះញោមមើលចែដីមានតាំងពីចដាលឡើងទៀតចែដីអត់មានទេណាស្រុកខ្មែរតែឃើញនៅនេះមានចដាលឡើងហ្នឹងហើយអត់ហើយចដាលគេហ្នឹងមិនមែន9កម្មទេអានោះចូល8ដំណប់កម្មហើយចដាលចដាលប៉ុណ្ណឹងហើយស៊ីអត់មានហើយស៊ីអត់ឡើងទៀតចុះបាទណាចដាលនេះដាក់ឲ្យហេងមួយជាតិទៅហ្មងប៉ុន្តែវេលានេះអត់ចដាលឡើងទេនេះអត់មានអីទៅឡើងទេប្រហែលឡើងតាមខ្សែភ្លើងហ្នឹងឯងយ៉ាងសង្ស័យតោងទៅហ្នឹងហ្នឹងគឺចង់បញ្ជាក់ថាគាត់ចេញជាប៉ុនអញ្ចឹងមកប្រពន្ធណានៃអញ្ចឹងបានស្កឹមស្កៃអញ្ចឹងបានណាដោយសារគាត់ចេះពិចារណាថាម៉ែនឹងមានគុណណាពុកនឹងមានគុណណាម៉ែល្អឪនឹងល្អលោកចាស់ទេមិនថាបើស្រោចទឹកដើមឈើមិនមែនទៅស្រោចនៅផ្លែនៅមែកនៅស្លឹកឯងគេស្រោចនៅអង្គុលវាយ៉ាងណាមេត្តាបិតាគឺជាឫសគល់នៃសេចក្តីសុខមែនទេញាតិញោមចំមែនទេញាតិញោមមេត្តាបិតាសួរមិនឆ្លើយខំតាខំទេចង់ដាច់ខ្យល់មកឆ្ងាយដល់ពេញមិនមែនរៀនមិនមែនលុំលុំទេណាមិនទេណាមកណាមកទេទេយកទេយកកុំមកដាច់ស្ដាប់ចោលស្ដាប់ចោលយំស្ដាប់យកផងសួរម៉ាត់ពីឲ្យអីអឹងខ្លះផងកុំឲ្យអីកាន់ជើងតាអ្នកប្រសាទនាងខ្មៅលោកជនបតទេហ៎ឲ្យអីមើលលោកជនបតលោកជនបតលោកថាប្រភពព្រះអង្គគ្រូលោកថាលោកភ្លឺជាងអាត្មាភ្លឺហ្នឹងខ្ញុំអើមើលមើលភ្លឺភ្លឺឡើងចាំងហ្មងតាមពិតអាវាំងណូនេះត្រូវថ្ងៃមកទេនេះបើអត់សិនណានេះល្ងឹតវិញពីអង្គហ្នឹងល្ងឹតទៅខ្ជុំចឹងខ្ញុំហ្នឹងអាចឹងគឺចង់បានសុខត្រូវយកទឹកទៅស្រោចគល់ចង់បានមលុបទៅឈុំទៅឆៃយ៉ាងណាមិញចង់បានសេចក្តីសុខក្នុងជីវិតណាត្រូវស្រោចទឹកឬគល់នៃសេចក្តីសុខជីវិតយើងរាល់គ្នាគឺមេត្តាដើមឈើមេត្តាដើមឈើបៃតងនឹងហើយយកទឹកទៅស្រោចគឺយកបច្ច័យទាំងឡាយ4ឧបត្ថម្ភទំនុកបំរុងយកចិត្តទុកដាក់អ្នកមានគុណទោះអស់ជីវិតទៅហើយក្តីទោះនៅជីវិតរស់ក្តីយើងបានឧបត្ថម្ភទំនុកបំរុងគាត់ដូចចាក់ទឹកនឹងដើមឈើនៃសេចក្តីសុខយើងរមែងបាននៃសេចក្តីចម្រើនក្នុងជីវិតសូមអនុមោទនាទាំងអស់គ្នាតើណាណាមិនសាធុកុំឲ្យបានសុខអើយណាអូគាត់លោកឲ្យពោឲ្យបានសុខហើយយើងអត់យកសាធុឥឡូវប៉ុណ្ណឹងទី6ហ៎បានន័យថាបណ្ឌិតធ្វើអីតែងមានការពិចារណាជាកម្លាំងរស់ស៊ីអីក៏ដោយទៅណាមកណាក៏ដោយគិតជានិច្ចមកចំហ៊ានគិតអង្គុយក៏គិតដើរក៏គិតដេកក៏គិតបង់លួសក៏គិតអញទៅជុលគិតដែរអាគិតទាំងអស់ហ្មងណាបងលោះប្រចាំខែថ្ងៃនេះថ្ងៃទី29ឯណារំដួលគិតឲ្យមែនទេអានឹងបណ្ឌិតគឺគេគិតអញ្ចឹងគិតមកខែបងទៅចុះសោះប្រហែលណាកាប្រហែលដើមប្រហែល
ិតទាំងអស់ហ្នឹងມັນគិតមិនលើឈាមបើមិនគិតទេអត់រហូតឆ្នាំហូបងាប់ឆាប់តែអ្នកបកកែគេចេះគិតគេរកឆ្នាំមកហើយមួយថ្ងៃមួយគ្រាប់លេខរួចហើយហ៎ព្រឹកមិញប្រយ័ត្នភ្លេចលេខឆ្នាំមហាថានុថែមកទេឲ្យទៅវត្តវិញហើយបានមួយអង្គទៅសាដកមកកញ្ចក់ក៏ទៅវិញដែរសាឆ្នាំមកជាប់ផងមិនមែនមកទេឲ្យរាល់ថ្ងៃទេតែបើមិនមកអីមុនຕົកទៅហើយប្រាប់កូនប្រាប់ចៅពុំមានខ្មោចផ្ដាំ3 4ខ្មោចឯងថាអញងាប់ទៅយកលោកផិនវុធីនិងលោកជាសមីលាហ្នឹងចៅហើយបើមិនមកអីមុនຕົកផងរវល់ណាខែហ្នឹងប្រាប់ថ្ងៃដាក់ថ្ងៃដាក់ពេលផងហើយលោថាមិនបានប្រាប់អីលោកទេអត់ប្រាប់សោះអីបើបានប្រាប់អីមុនຕົកមកខ្ញុំរៀងញ័រញ័រនោះអាទឹកក្រោយឯងមិនអត់ទេនោះឯក្រោយនោះទេហ្នឹងហ่ะនិយាយលេងណាប្រាប់ទៅឲ្យមកពញោមហ្នឹងថាលេងតិចតួយអត់ប្រកាន់ហ្នឹងបានស្មោះហ៊ានលេងហ្នឹងអត់ប្រកាន់ទេហ្នឹងមកប្រកាន់ឲ្យប្រកាច់ទៅហីសម័យឥឡូវគេលេងប្រកាន់ណាញោមគេលេងប្រកាន់ណាព្រោះគេដឹងថាមនុស្សសម័យឥឡូវអត់ខុសពីមនុស្សឈួតទេញោមស្អីតិចទូរស័ព្ទស្អីតិចទូរស័ព្ទអាហូបបាយនៅតែអស់ឆ្វាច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 ់លេងពេលនិយាយគ្នាមិនដឹងកាន់ទូរស័ព្ទទៅវាស្រីឆោញសោតឯងហេហេតែ selfie តឯងឆ្កុយញោមណាឥឡូវហ្នឹងពិបាកមែនតើអត់ខុសពីមនុស្សឈួតទេសម័យអ៊ីនធឺណិតទេណាញោមឲ្យដល់អាត្មាពីរអស់នេះក៏ឈួតដែរទេសនាធ្លាប់តឡាយអត់ឡាយមើលបើទេថ្ងៃណាអត់សេវាម្ដងនោះអត់សេវាទេអត់ព្រោះសោះអត់មានអាណាមើលអាអាត្មាមិនឲ្យដូចមហាថៃទេអាត្មាថតទុកតឡាយណាមានសេវាចាំខុសបានទទួលការឡាយការខមមិនការแชร์ការ Subscribe បានច្រើនទៅយើងហ្នឹងក៏វារស់បានសុខអីចឹងដែរនិយាយស្គាល់ Subscribe ដែរនៅហ្នឹង Subscribe អីគេនោះចុចរូបកណ្ដឹងចុច Subscribe ចុច Like Share Comment បានវីដេអូមើលថ្មីថ្មីទៀតផុសសុយើងចុច Like Subscribe ទៅគេបានលុយនោះទេហ្នឹងឲ្យដឹងទៅចឹងណាស់មិនអាចញោមប្រុសភ្លេចដកដង្ហើមមកលើឥឡូវទៅសុបាយណាអញ្ចឹងគឺធ្វើអីក៏ចេះពិចារណាបុគ្គលជាបណ្ឌិតនឹងមានការពិចារណាជាកម្លាំងអាត្មាពីរអង្គសម្រាប់ចិត្តជ្រើសរើសផ្លូវដើរនៅលោកនៅរក្សាភាពកំឡោះបរិសុទ្ធអស់មកជីវិតនេះហើយញាតិញោមក៏សត្វតែគិតទុកមុនអស់ហើយញោមណាសត្វតែសច្ចាជាមួយប្រសាទនាងខ្មៅព្រះអង្គគ្រូអាត្មាសច្ចាជាមួយតាដបងមីញោមដែរហើយជាតិនេះមិនដឹងជាទៅខាងរុះដួលឯខាងចំប៉ាទេចាំមើលបានតែអ្នកស្អាងឯបានម្នាក់កោះធំគង់ឲ្យដឹងឯរឿងហ្នឹងណាពូណោះណាហើយសំខាន់គឺធ្វើអីចេះពិចារណានេះគឺជាបណ្ឌិតណាញាតិញោមណាបានដឹងហេតុណាគួរធ្វើហេតុណាមិនគួរធ្វើគិតបន្តិចទៅដឹងណាចំណែកខទី7ព្រះអង្គសម្ដែងថាពហុសោតពហុសោតនឹងឯងមានការស្ដាប់នឹងឯងជាកម្លាំងណាមានការស្ដាប់នឹងឯងជាកម្លាំងស្ដាប់ធម៌ច្រើនសិក្សាច្រើនសួរច្រើនប្រកែកឆ្ងល់ប្រកែកសាកសួរនោះជាកម្លាំងរបស់អ្នកប្រាជ្ញនឹងគេប្រកែកឆាប់ចេះឆាប់ដឹងអ្នកចេះរត់ទៅចេះព្រោះធ្វើល្ងងនៅកន្លែងហ្នឹងអ្នកមានរត់តែមានធ្វើព្រោះធ្វើក្រអ្នកក្ររត់តែក្រព្រោះធ្វើមានមនុស្សល្ងងរត់តែល្ងងព្រោះធ្វើចេះអ្នកចេះរត់តែចេះព្រោះធ្វើល្ងងអ្នកទាបរត់តែទាបព្រោះធ្វើខ្ពស់រីឯអ្នកខ្ពស់រត់តែខ្ពស់ព្រោះធ្វើទាបមនុស្សអាក្រក់រត់តែអាក្រក់ព្រោះធ្វើអាក្រក់មនុស្សល្អរត់តែល្អព្រោះធ្វើល្អម៉េចក៏មិនសាភូបឲ្យលឺតិចមក
ហើយចង់តែចិត្តដាច់ខ្យល់ភាសាធូបប៉ុណ្ណឹងព្រោះធ្វើល្អសាធូបនេះអត់ទៅណោព្រោះធ្វើល្អសាធូបអានេះរបស់គាត់បើស្ដាប់ទៅដូចលហាយទៅខ្ញុំហ្នឹងមហាអនុខែអញ្ចឹងគឺទី7ហ្នឹងកម្លាំងរបស់ពហុសោតអ្នកចេះដឹងមានការស្ដាប់ជាកម្លាំងមានការសាកសួរជាកម្លាំងចំណែកទី8ចំក្រោយគេព្រះអង្គសម្ដែងពីអ្នកបួសអ្នកបួសជាប្រសង់ជាលោកហ្នឹងខ្ញុំអ្នកបួសនៅប្រាសាទនាងខ្មៅក៏ដោយអ្នកបួសនៅសារាវ័នក៏ដោយអ្នកបួសនៅអំពេញស្រុកស្រែជនបទឲ្យទៅលោកលោកផងយើងទាំងអស់មែនទេខ្ញុំអញ្ចឹងប្រសង់ហ្នឹងឯងមានអីជាកម្លាំងព្រះសង្ឃមាននៅខន្តីជាកម្លាំងណាស់ញាតិញោមបែបប្រសក់ខ្លះស្ដាប់ឮកន្លែងហ្នឹងបានជេរលោកថ្ងៃមុនជេរយោជេរយោគ្រាន់តែលោកឆាន់ពោតស្ងោសោះក៏ជេរដែរលោកឆាន់ពោតស្ងោនៅប្រទេសមានជ័យមកដាច់ចង្ហាន់លោកនៅអំពីងណានេះអេក៏ទៅយាយ Facebook សម័យនេះសាហាវរបស់គាត់ខ្ញុំហ្នឹងអាមិនបានទេហើយខ្ញុំមើលពីរអង្គនេះមើលមុខដូចលោកឆាន់ពោតស្ងោអត់រៀងចលិះអីបន្តិចទេតែដូចមហាថៃដូចអនុថៃមើលមើលហើយជាដូចខាងនោះជាងយ៉ាងតើគ្មានទេញោមអើយអាត្មាពីរអង្គនេះតាំងពីល្បីពោតស្ងោពោតស្ងោគេលែងទិញប្រកេនលោកហើយហើយបើសិនជាប្រកេនក៏អាត្មាអត់ឆានដែរប្រកេនមហាថៃទៅខែងលោលោកនៅសល់ក្លិនពោតស្ងោអីអញ្ចឹងសមណៈហ្នឹងមានធអត់ធន់ជាកម្លាំងកុំចេះតែថាឲ្យលោកថាឲ្យលោកបាបអីញាតិញោមអីដឹងដែរថាឲ្យលោកហ្នឹងបាបអីទោះលោកអាក្រក់ដល់លោកល្អដល់ស្រាច់ទៅលោកទៅឯងនៅចេះចេះម៉ាច់ចេះចេះម៉ាច់ហ្នឹងអាត្មាសួរដូចឆោតធ្លាក់នរោហ្នឹងអ្នកទាំងអស់គ្នាអ្នកធ្លាក់នរោឯងលោកអ្នកធ្លាក់ហ៎ខែងលោកអ្នកធ្លាក់ហើយអ្នកលោកអ្នកខុសហ្នឹងឲ្យលោកអ្នកធ្លាក់ទៅលោកទៅហីចាំបាច់ទៅមកចង់ធ្លាក់តាមហីចង់ទៅដែរអត់ឡាតឡាតលោកទៅលោកណាលោកតមួយហ្នឹងទៅលោកពីរអង្គនេះអត់អីទេល្អណាស់ម៉ៃឪគេព្រានបដៅបានល្អណាស់ពីរអង្គហ្នឹងឯងខ្ញុំមានម៉ែមានឪម្ដាយប្រសុំអាយុហ្នឹងជាម៉ែជាឪខ្ញុំហ្នឹងអញ្ចឹងគឺញាតិញោមទាំងអស់គ្នាធម៌របស់សមណៈទី8នេះព្រះអង្គសម្ដែងថាមានការអត់ធន់ជាកម្លាំងលោកមានធម៌ទ្រាំអត់ធ្មត់ណែបើមិនប្រកែកទ្រាំទេមិនមែននៅដល់សង្ហើយទេមហាខែមានប៉ុណ្ណឹងកូន5បាត់ហើយណៃណេស្កោអញ្ចឹងម៉ែដាក់ដែកម៉ែហើយសូច2អីហើយប៉ណ្ណឹងតែហេតុអីនៅកំឡោះទាំងអស់គ្នាអញ្ចឹងប្រឹងណាញោមប្រឹងប៉ុណ្ណឹងគ្នាថ្ងៃមុនប្រាប់គ្នាថាបើមហាថាឯងសឹកកណាសឹកដែរបើនៅតែប៉ុណ្ណឹងគ្នាពីណាចាញ់មិនម៉ៃចាញ់កំមុំមុននឹងទៅទាំងអស់គ្នាទៅមកញោមឯងធ្វើតឡងគ្នាទៅមកទៅអនុមោទនាអូយគាត់បើចេះអត់សាធុណាអូគេចេះឥឡូវណាចេះហ្នឹងហើយអញ្ចឹងគឺអត់ការទេធ្វើតឡងជាមួយណាធ្វើជាមួយមហាខែមានទេញោមព្រោះសុខគេដាច់ដង្ហើមលឺអាក្រក់យ៉ាងនេះញោមលឺសោកលឺសោកអីលឺសុំម៉ាត់អីយ៉ាងណាញោមហ្នឹងលឺសោកបាត់អញ្ចឹងផឹងអូលឺសោកផឹងធ្វើដាច់ដង្ហើមលឺយ៉ាងនេះមានធ្វើតឡងជាមួយទេលោកអើយណាស្រុកកណាលឺសោកបាត់ទេបងព្រោះណាញោមណាអរគុណច្រើនអញ្ចឹងទ្រាំញោមនៅដល់រងឯបាននេះមកជួបគ្នាថ្ងៃហ្នឹងទៀតទ្រាំញោមហើយឆ្នាំក្រោយមិនដឹងអង្គណាលោកអង្គណាប្រសក់ទេទុកម្ដុំសិនប៉ាន់ផ្ដាំមកហើយណាតើលោកក្ដាយប្រសក់ក្ដាយតើអត់ផ្ដាំកូនផ្ដាំចៅគេមុនអស់តើយើងដាច់ខ្យល់បាត់អីអត់បានពីអង្គតទេទេមុនទុកឲ្យហើយលឺនៅលឺអត់អ្នកកោះខំបែកបែកណា
ចង់អរគុណច្រើនខ្ញុំនិយាយលេងតែចង់ដូចនេះសមណៈមានឱកាសអត់ធន់ជាកម្លាំងសូមអនុមោទនាព្រះសង្ឃអនុមោទនាលោកវត្តយើងព្រះសង្ឃរបស់យើងទាំងអស់គ្នាគួរជាទីគោរពជ្រះថ្លាចូលនាំគ្នាគោរពកោតក្រែងនមស្ការធ្វើបុណ្យជាមួយព្រះសង្ឃឲ្យបានច្រើនច្រើនតទៅសូមអនុមោទនាណាសូមប្រគេនព្រះមហាថៃបងវិញខ្វះខាតយ៉ាងណាសូមបំពេញបន្ថែមតាមការគួរសូមអរតនានិមន្តអនុមោទនាជ្រះថ្លាធម្មទានរបស់ព្រះចាស់ព្រះអង្គស័ក្តិសិទ្ធិនៃបន្តោជាសមិលាហៅបរោះក្នុងដៃព័ន្ធទឹកគ្រប់